ោតបាទវាយបញ្ចោតបាយឃុំបាទចូលឆ្វេងនេះងែស្ដាំណែឆ្វេងនេះធ្ងន់ណែអេបាទនេះ9នាទីចាប់ដើមមន្តើសង្ស័យអស់រយៈពេលរាប់ឆ្នាំនឹងកាត់សេចក្តីនៅលើសវៀនម៉ាហ្វៃកម្ពុជា1ទឹក9នាទីចាប់ដើមបាទពេជ្រសម្បត្តិមង្គលក្រហមមង្គលខៀវនងសាវបាទនងសាវវាយចេញឆ្វេងបាទធាក់បដាច់ពីនងសាវបាទសម្បត្តិដើរជុលកាប់ជើងក្រៅមួយនងសាវវាយឆ្វេងបាទធាក់ចេញពីនងសាវសម្បត្តិវាយឆ្វេងតាត់ឆ្វេងរបស់នងសាវចូលវាយឆ្វេងបាទពីពេជ្រសម្បត្តិនងសាវវាយឆក់ឆ្វេងវាយចេញមួយទៀតធាក់ចេញបាទពីបាទនងសាវដាក់ចូលនងសាវដាក់ចូលនងសាវចូលបាត់ជាប់ធាក់មួយពីនងសាវស្ដាំបាទដាក់ចូលពីក្របីព្រៃបាទក្របីព្រៃដាក់ចូលអាយ៉ាចូលជើងឆ្វេងមួយរបស់នងសាវបាទក្របីព្រៃបាត់ដាក់ចូលធាក់ផ្ដាច់ខាងស្ដាំធាក់ស្ដាំមួយទៀតរបស់បាទនងសាវដាក់ចូលវាយឆ្វេងមួយពីនងសាវវាយស្វេងវាយស្ដាំទាត់ឆ្វេងរបស់នងសាវបាទសម្បត្តិដើរចូលទាត់ឆ្វេងរបស់នងសាវធាក់ឆ្វេងអាយ៉ាសម្បត្តិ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 យ៉ាងណាយ៉ាងណីនងសាវវាយឆ្វេងបាទឆ្វេងរបស់នងសាវទៅទៀតឡើយឆ្វេងមួយទៀតពីនងសាវសុបាយសុបាយបាទបាទវាយបាទឆ្វេងវិញបាទពីពេជ្រសម្បត្តិសម្បត្តិទាត់ជើងក្រៅមួយបាទដល់ម៉ោងច្បើតឡើយបាទវាយឆ្វេងរបស់នងសាវបាទសម្បត្តិវាយឆ្វេងស្ដាំរបស់សម្បត្តិជង្គង់របស់នងសាវស្ដាំរបស់សម្បត្តិបាត់ខាងលើជង្គង់របស់នងសាវកាប់កាយឆ្វេងពីនងសាវបត់បៃខាងលើរបស់នងសាវវាយឆ្វេងវាយស្ដាំនងសាវវាយឆ្វេងសម្បត្តិដើរជុលវាយពួរទឹកជើងឆ្វេងវត់ស្រែងក្របីមួយកាប់ជើងឆ្វេងរបស់នងសាវអាយ៉ាលោលេងហើយធាក់ចេញមួយស្នែងក្របីវត្តចូលឬក៏មិនចូលជុំគង់របស់នងសាវសម្បត្តិដើរជុលដើរជុលវាយរបស់វិញសម្បត្តិវាយស្ដាំរបស់សម្បត្តិសម្បត្តិសម្បត្តិអាមេឆ្វេងរបស់សម្បត្តិឆ្វេងរបស់នងសាវឆ្វេងស្ដាំរបស់សម្បត្តិឆ្វេងរបស់នងសាវធាក់ចេញរបស់នងសាវធាក់មួយទៀតរបស់នងសាវស្ដាំសម្បត្តិដើរជុលវាយឆ្វេងពួរទឹកមួយរបស់សម្បត្តិជុំគង់របស់នងសាវបាទចាប់កន្លែងនេះលោកអញ្ញាកដាលសូមញែកបំបីសិនវាយស្ដាំបោះជង្គង់ឆ្វេងរបស់នងសាវធាក់បាទឆ្វេងនងសាវធាក់វាយឆ្វេងបាទធាក់ស្ដាំរបស់នងសាវសម្បត្តិដើរជុលវាយស្ដាំមួយវាយឆ្វេងបោះជង្គង់របស់នងសាវសម្បត្តិវាយស្ដាំវាយឆ្វេងរបស់នងសាវធាក់ស្ដាំរបស់នងសាវសម្បត្តិដើរជុលសម្បត្តិដើរចូលនងសាវយ៉ាងណាយ៉ាងណីនងសាវបាត់ខាងលើស្ដាំរបស់សម្បត្តិឆ្វេងរបស់ជង្គង់នងសាវឆ្វេងរបស់សម្បត្តិឆ្វេងរបស់នងសាវស្ដាំរបស់សម្បត្តិឆ្វេងរបស់សម្បត្តិកាប់កាយឆ្វេងរបស់នងសាវស្ដាំរបស់សម្បត្តិអើយអើយឆ្វេងរបស់សម្បត្តិសម្បត្តិឆ្វេងរបស់នងសាវនងសាវធាក់ស្ដាំវាយចូលពួរទឹកមួយចូលចាប់ខាងលើច្បឺតមកខាងក្រោមអត់ទេលោកអញ្ញាកណ្ដាលមកស្មឿនញែកបំបីសិនឥឡូវនេះដើរចូលបន្តទៀតវាយចូលពួរទឹកមួយថែមឆ្វេងរបស់សម្បត្តិធាក់របស់នងសាវឆ្វេងស្ដាំរបស់ឆ្វេងរបស់នងសាវសម្បត្តិវាយស្ដាំផុតសម្បត្តិវាយស្ដាំផុតវាយស្ដាំមួយទៀតឆ្វេងរបស់នងសាវនងសាវធាក់ឆ្វេងនងសាវវាយចេញឆ្វេងដើរចូលរបស់សម្បត្តិសម្បត្តិនងសាវបោះជង្គង់ឆ្វេងវាយឆក់ឆ្វេងធាក់ធាក់ធាក់វាយចូលពួរទឹកមួយរបស់នងសាវអាយអើយច្បើតចុះមកក្រោមកាច់បតុនដួលទាំងពីរដើរចូលរបស់សម្បត្តិវត្តចូលមួយស្នែងក្របីសំនងសាវចូលពួរទឹករបស់សម្បត្តិចូលពួរទឹកមួយដៃពីរដៃចាប់គ្រៀបខាងក្រោមបាទចាប់គ្រៀបខាងលើលោកអញ្ញាកដាញែកបំបីសិននងសាវដើរចូលដើរចូលពីសម្បត្តិទាត់ឆ្វេងរបស់នងសាវចូលឆ្វេងរបស់នងសាវកាប់អាមេអាវុធចេញហើយស្នែងក្របីអត់ចុចចូលស្នែងក្របីស្ដាប់មួយក
ក្របីដើរចូលក្របីដើរចូលស្រាំស្ដាប់មួយទៀតរបស់ក្របីឆ្វេងស្រាំឆ្វេងស្រាំឆ្វេងជ្រុកមកក្បែងកាប៊ីហើយបាទលើកដាក់ចូលវិញប្រកួតបន្តចូលស្ដាំរបស់សម្បត្តិចូលហើយយ៉ាងណាយ៉ាងណីកែងរបស់សម្បត្តិកែងរបស់ឡងសៅកែងរបស់សម្បត្តិកែងរបស់ឡងសៅក្រុម3បាល់បុកហើយបាទអយយបាល់អូទស្សនាទេបងប្អូនបាទអត្តកនេះល្អក្រុម3ដើរចូលវាយចូលពួរទឹកមួយកែងរបស់ក្រុម3ព្រៃកែងវាយចេញរបស់ឡងសៅឡងក្រុម3ព្រៃស្ដាំស្ដាំក្រុម3ព្រៃជួយស្ដាំជួយស្ដាំកែងរបស់ក្រុម3ព្រៃកែងមួយរបស់ឡងសៅក្រុម3ដើរចូលអត់អីទេដាក់ចូលបន្តស្ដាំរបស់ក្រុម3ព្រៃជួយរបស់ក្រុម3ព្រៃស្ដាំអីដោយស្ដាំរបស់ក្រុម3ព្រៃអីអើយបាទពេជ្រសម្បត្តិដើរចូលបន្តទៀតកែងរបស់ពេជ្រសម្បត្តិកែងរបស់សម្បត្តិសម្បត្តិវាយពួរទឹកមួយទៀតពួរទឹកមួយទៀតកែងរបស់សម្បត្តិកែងរបស់សម្បត្តិកែងរបស់សម្បត្តិអាយដោយខ្ទេចខ្ទីអើយឡងសៅជួយរបស់សម្បត្តិ1 2 3 4 5 6 7 8 បាទប្រកួតបានបន្តទៀតប្រកួតបានបន្តឥឡូវនេះចូលស្នែងក្របីមែនចូលទៀតហើយជួយស្ដាំជួយស្ដាំជួយស្ដាំក្របីពួតហើយស្ដាំឆ្វេងស្ដាំសល់2នាទីចុងក្រោយដាច់បាត់ទៅហើយអូយក្របីព្រៃពិតជាក្របីព្រៃមែនអូយបាទតាមផ្ដាច់ទាត់ទេបានអត់លើកលែងទេអូយបាទនេះបាទក្របីព្រៃនៅតែក្របីព្រៃបាទផ្ដាច់ទាត់ទេបានអត់ឲ្យបន្សល់ដានទេបាទបាទបាទឥឡូវនេះបាទឡងសាធ្វើការងារធ្ងន់តិចហើយថ្ងៃនេះប្រវត្តិដាក់មួយខ្ញុំបាននេះបាទមានន័យថាចប់ពីឡងសៅទៅមាន MC វថាទេលូតរួចគួរផឹងសម្រាប់ផឹងបាទអរគុណអញ្ចឹងឥឡូវនេះបាទទាំងឡងសៅក៏ដូចជាក្របីព្រៃបាទប្រាឧបត្ថម្ភបាទពីលោកជំទាវបាទម្ចាស់ហាងបាទម៉ងតាគុយបាទឧបត្ថម្ភជូនដល់អ្នកទាំងពីរគឺចំនួន500,000បាទមានន័យថាម្នាក់ម្នាក់គឺចំនួន500,000រៀលបាទអញ្ចឹងនងសាវបាទគឺអាចឲ្យលោកគ្រូរបស់គាត់បាទឡើងទៅទទួលមកក៏បានដែរបាទស្នើជាគាត់គេហៅថាមិនទាន់បាត់វងវែងណាបាទបាទគឺគណៈអធិបតីបាទលោកនៅខាងលើបាទអឺសូមសុំនងសាវបាទឬមួយក៏អ្នកណាក៏បានតំណាងនងសាវទទួលជាមួយនឹងប្រាក់ឧបត្ថម្ភបាទអញ្ចឹងសូមលោកគ្រូឡុងសវណ្ណឌឿនឡុងសវណ្ណឌឿនបាទលោកគ្រូឡុងសវណ្ណឌឿនបាទបាទអរគុណហើយក្បីព្រៃយើងចាំយកលុយ2-3ស្ទួនសិនបាទបាទខ្ញុំមានប្រាក់ឧបត្ថម្ភផងបាទមានអីចែកគ្នានេះបាទអរគុណតោះបាទឥឡូវនេះសូមប្រកាសលទ្ធផលតែម្ដងសូមអបអរសាទរកីឡាករបង្គោលក្រុមក្របីព្រៃពេជ្រសម្បត្តិ